Chelsea បន្តចាញ់ខណៈចុះអា Felix ទទួលបានកាតក្រហមជាលើកដំបូងនៅ Premier League ក្លឹបបាត់តតៅឃីវ Chelsea ក្រោមការដឹកនាំរបស់គ្រូបង្វឹកថ្មីលោក Graham Potter បន្តរងបរាជ័យនៅក្របខ័ណ្ឌកំពូលរបស់ប្រទេសអង់គ្លេស English Premier League រដូវកាល 2022-2023 ដោយចាញ់ក្រោមថ្មីជើង Fulham ក្នុងលទ្ធផល 2-1 នៅកីឡដ្ឋាន Craven Cottage កាលពីយប់ថ្ងៃពុធទី12ខែមករាឆ្នាំ2023ពីរគ្រាប់ជ័យជំនះរបស់ Fulham សុទ្ធបញ្ចូលទីដោយ William និង Carlos Vinicius គណៈមួយគ្រាប់របស់ Chelsea សុទ្ធបញ្ចូលទីដោយ Koulibaly អំឡុងការប្រកួតនៅនាទី58ខ្សែប្រយុទ្ធចំណោទថ្មីចូលអា Felix ត្រូវបានលោកអញ្ញាកដា David Cote ផ្ដល់ការក្រហមបណ្ដឹងចេញពីការប្រកួតនេះគឺជាការក្រហមក្នុងការបង្ហាញខ្លួនលើកដំបូងរបស់ខ្សែប្រយុទ្ធវ័យក្មេងជនជាតិប៉ូទការលោកនេះក្រោយ Chelsea នាំចូលក្នុងលក្ខខណ្ឌខ្ចីជើងចំនួន1រដូវកាលពីក្លឹប Atletico de Madrid ចំពោះលក្ខខណ្ឌខ្ចីជើងនេះក្លឹបបាតតាវឃីវ Chelsea ត្រូវបង់លុយប្រមាណ10លានផោនទៅកាន់ Atletico de Madrid គួរដឹងផងដែរថាកាលពីឆ្នាំ2019ក្លឹបបាតត Atletico de Madrid ក្រោមការដឹកនាំរបស់លោក Diego Simeone បានប្រកាសនាំចូលចូអា Felix នៅក្នុងវ័យ19ឆ្នាំពីក្លឹប Benfica ក្នុងតម្លៃ111លានផោនហើយនេះគឺជាតម្លៃផ្ទេរថ្លៃបំផុតទី5ប្រចាំប្រវត្តិសាស្ត្រគួរដឹងផងដែរថាក្លឹបបាតត Tau Kew Chelsea ក្រោមការដឹកនាំរបស់លោក Graham Potter កំពុងឋិតនៅលេខរៀងទី10ក្រោយឆ្លងកាត់18ប្រកួតឈ្នះ7ស្មើ4និងចាញ់7មានត្រឹមតែ25ពិន្ទុប៉ុណ្ណោះខណៈ Fulham ក្រោមការដឹកនាំរបស់លោក Marco Silva កំពុងឋិតនៅលេខរៀងទី6ដោយលេខ19ប្រកួតឈ្នះ9ស្មើ4និងចាញ់6មាន31ពិន្ទុនៅក្នុងក្របខ័ណ្ឌកំពូលរបស់ប្រទេសអង់គ្លេស English Premier League